ថ្ងៃទី6ខែមេសាវិធីពីរយ៉ាងដែលយើងត្រូវនឹកចាំអំពីព្រះយេស៊ូចូលនឹកចាំថាព្រះយេស៊ូគ្រីជាព្រះវង្សលំដាវីតទ្រង់បានរសពីស្លាប់ឡើងវិញតាមដំណឹងល្អដែលខ្ញុំផ្សាយប្រាប់ព្រះកំពីធីម៉ូថេខ្សែទី2ចំពុះពីខ8សាវកពលបានលើកឡើងអំពីវិធីពីរយ៉ាងដែលយើងត្រូវនឹកចាំអំពីព្រះយេស៊ូដែលមានដូចជាចូលនឹកចាំថា ព្រះអង្គបានមានព្រជញ្ញៈរស់ឡើងវិញហើយហើយអ្នកចាំថាព្រះអង្គបានប្រសូតក្នុងវងត្រកូលស្ដេចដាវីតហេតុអ្វីយើងត្រូវចាំអំពីសេចក្តីទាំងពីរនេះប្រុសបាព្រះអង្គមានព្រជញ្ញៈរស់ឡើងវិញនោះព្រះអង្គកំពុងមានព្រជញ្ញនិងមានជ័យជំនះលើសេចក្តីស្លាប់ដោយរស់បញ្ចោលទាំងការស្លាប់របស់យើងផងដែរបើព្រះវិញ្ញាណនៃព្រះអង្គដែលបានប្រោះឲ្យព្រះយេស៊ូវរស់ពីស្លាប់ឡើងវិញទ្រង់សន្ឋិតក្នុងខ្លួនអ្នករាល់គ្នានោះព្រះអង្គនោះឯង ដែលបានប្រោះអោយប្រកฤษរੂយពីស្លាប់ឡើងទ្រុងនឹងប្រោះរូបកាយនៃអ្នករួមគ្នាដែលទៀងតែស្លាប់អោយមានជីវិតឡើងដែរដោយសារព្រះវិញ្ញាណទ្រុងដែលសំធាត់នៅក្នុងខ្លួនអ្នករួមគ្នាប្រកំពីរោមជំពូក8ខ11បានសេចក្តីថាទូកទុកវេទនីរបស់យើងបើប្រែជាមានស័ក្តិភាពធ្ងន់ធ្ងរយ៉ាងណាក៏ដោយក៏ការសំឡាប់រូបកាយរបស់យើងគឺជារឿងអាក្រក់បំផុតដែលវាអាចធ្វើមកលឺយើង ហើយព្រះយេស៊ូវបានដកត្រនិចចេញពីខ្មាំងសត្រូវមួយនេះព្រះអង្គមានប្រជញ្ញគងនៅហើយអ្នកក៏នឹងមានជីវិតរស់ផងដែរគំឲ្យខ្លាចចំពោះអ្នកដែលសម្រាប់បានទៅរုပ်កាយដែលពុំអាចនឹងសម្រាប់ដល់ប្រលឹងបាននោះឡើយសូ៎ឲ្យខ្លាចព្រះអង្គវិញជាជាងដែលទ្រង់អាចនឹងធ្វើឲ្យត েম ប្រលឹងនឹងរូបកាយវិញនេះទៅក្នុងនរៈផងព្រះគម្ពីរម៉ាថាយចំពូក28តែជាងនេះទៅទៀត ការមានប្រជន្សុរស់ឡើងវិញរបស់ព្រះយេស៊ូមិនមែនជាការរស់ឡើងវិញជាយះថាហេតុនោះទេតែជាការមានប្រជន្ឡើងវិញរបស់ព្រះរាជបុត្រានៃស្ដេចដាវីតហេតុអ្វីសាវកប៉ុលប្រាប់យើងឲ្យនឹកចាំថាព្រះយេស៊ូគ្រីជាព្រះវង្សលុងដាវីតទ្រង់បានរស់ពីស្លាប់ឡើងវិញព្រោះជនជាតិយូដាម្នាក់ៗសុទ្ធតែដឹងថាពាក្យនេះមានន័យដោយមនុស្សគឺមានន័យថាព្រះយេស៊ូជាព្រះមេស៊ីព្រះគម្ពីរយ៉ូហានចំពូក7ខ42 ហើយក៏មានន័យថាការមានប្រជជនឡើងវិញរបស់ព្រះអង្គជាការមានប្រជជនឡើងវិញរបស់ខ្សត្រណអអស់កលសូមយើងស្ដាប់ពាក្យរបស់ទេវតាដែលបានប្រកាសដល់នាងម៉ារីជាព្រះមេដារបស់ព្រះយេស៊ូយ៉ាងដូចនេះថាមើនាងនឹងមានកូនប្រសົດបានបុត្រមួយដែលនាងត្រូវថ្វាយប្រគេនថាយេស៊ូបុត្រនោះនឹងបានជាធំឧត្តមហើយគេនឹងហៅទ្រុងជាព្រះរាជបុត្រនៃព្រះដ៏កបុសបំផុតព្រះអង្គម្ចាស់ដ៏ជាព្រះ ទ្រង់នឹងប្រទិនរេជនៃលោកដាវីតជាអាយកោទ្រង់ថ្លៃទ្រង់សោយទ្រង់នឹងសោយរេជលើពួកវងរបស់យ៉ាកុបនៅអកាលរៀងទៅហើយរេជទ្រង់នឹងមិនផុតឡើយព្រះគម្ពីរលូកាចំពុក1ខ31ដល់ខ33ដូចនេះចូលនឹកចាំអំពីព្រះយេស៊ូដែលអ្នកបម្រើនឹងអ្នករងទុកថ្លៃព្រះអង្គព្រះអង្គមិនក្រនតែបានមានប្រជជនរស់ឡើងវិញតែព្រះអង្គក៏មានប្រជជនគង់នៅជាក្សត្រដែលនឹងសោយរេជជារៀងរហូត ដោយព្រះរាជរីករបស់ព្រះអង្គនឹងគ្មានទីបញ្ចប់ទោះគេធ្វើអ្វីមកលើអ្នកក៏ដោយអ្នកមិនចាំបាច់ត្រូវខ្លាចគេឡើយអ្នកនឹងមានជីវិតរស់ឡើងវិញផងដែរព្រមទាំងសោយរាជជាមួយព្រះអង្គជារៀងរហូត